សូមជំរាបសួរបងប្អូនថ្ងៃនេះមានរបស់តិចតួចចង់ចែករំលែកឲ្យរបស់នេះហើយបានមកដោយចៃដន្យណាស់ទេគឺបញ្ញាក្អែកដើមគោបងប្អូនញាក់ក្អែកដើមគោនេះគឺបានមកដោយសារគេធ្វើផ្លូវហើយគេមានការកាយគេមានការទួលរំលំនៅដើមគរហ្នឹងអញ្ចឹងទៅក៏បានមកដោយចៃដន្យទេហើយកន្លងមកដើមគរនេះដែលគេមិនតន់ដួលខ្ញុំតែឃើញមានបញ្ញាក្អែកមួយមេឃទេនៅលើផ្លូវហ្នឹងប៉ុន្តែវាខ្ពស់ពេកអត់បានយកអញ្ចឹងគិតថាចាំមើលឱកាសល្អណាចាំកាត់ចាំយកអញ្ចឹងណាបងប្អូនចេះតែទៅហួសមកហួសដល់ពេលល្ងាចមិញនៅថ្ងៃទី23ម៉ោងជាង10 11 12ហ្នឹងក៏ចេញមកពីស្រុកហើយមកដល់កន្លែងហ្នឹងស្រាប់តែវាក់អើថាចំមើលដើមគរហ្នឹងថាញើកឯកគេយកបាត់អស់ហ្នឹងព្រោះវាមាននៅលើដើមហ្នឹងស្រាប់ទៅសួរចាស់ផ្ទះទៅគេថាអត់មានពីណាយកផងចាស់ផ្ទះកាប់គេថានឹងយកធ្វើអីទៀតកាប់យកទៅចោលលំផ្ទះចោលបោះចូលក្នុងដីគេហើយក៏ខ្ញុំសាកសួរចាស់ផ្ទះទៅក៏គេថាគេទុកនៅក្នុងដីនឹងយកធ្វើអីហើយខ្ញុំក៏សុំសាកសួរឲ្យសុំយកមកហើយជូនជាបច្ច័យគាត់ខ្លះទៅដោយសារនេះជារបស់បើទោះជាមិនមានតម្លៃសម្រាប់គាត់ក៏យើងឲ្យជាតវការគាត់តិចតួចទៅដើម្បីឲ្យអស់ចិត្តរបស់យើងណាបងប្អូនឥឡូវយកមកដល់នេះទៅតែមានអីទេសម្រាប់អ្នកជំនឿមានតែការសែនណុតធូបដាក់ផ្លែឈើតិចតួចមានដុតទៀននៅនឹងធូបឲ្យតិចតួចដើម្បីសុំសេចក្តីសុខក្តីចម្រើនបើសិនជាញាក់អាយឬក៏ទូអង្គរុកទេវតារទេវតាអស់លោកឧដាននៅតាមថែសាដើមពេញញាក់អាយដើមកោហ្នឹងក៏សូមឲ្យមានសេចក្តីសុខចម្រើនសម្រាប់អ្នកថែសាហើយបងប្អូនមេកោនេះមេកោកោពិតពិតបងប្អូនមែននេះនេះនេះសបកគោសបកគោឃ្យូកញ្ញាសបកគោឡង់ឃ្យូនិយាយទៅ3ដុំច្រើនណាស់ហើយមេឃដើមគោហ្នឹងគេនេះរំលំដួល3ថ្ងៃបងប្អូនមែនដួល3ថ្ងៃហើយសំខាន់អត់មានអ្នកយកអត់មានអ្នកស្គាល់ឬក៏គេមិនមាននិស្ស័យជាមួយនេះគេគ្មានណាគេចង់បានអញ្ចឹងទៅហើយមិនមែននឹងធំនេះហើយដើមកោនេះក៏ជាបញ្ញាក្អែកមួយប្រកែផងដែរសម្រាប់អ្នកដឹងបងប្អូនសម្លអីយកធ្វើខ្ញុំក៏មុនខ្ញុំបានមួយដែរដើមហ្នឹង
ហើយយកធ្វើប្រាក់ខ្វាមហើយមិនអស់ទេបានដល់ឆ្លាក់ទូអង្គតែមួយហើយឥឡូវទុកនៅចោលគ្រប់ពោជានៅផ្ទះនៅធូបនៅអីនៅលើហឹកនៅអីណាហើយនេះបានថ្មីមកគ្រាន់តែការចែកមលេខសម្រាប់បងប្អូនដែលមានជំនឿហើយមើលមេឃវានេះបងប្អូនច្រើនស្ដាយអត់ហ៊ាននេះកាច់វាហើយក៏សុខចិត្តយកមកទៀតច្រើនលោកមានត្រូវការថ្មីថ្មីចឹងទេខ្ញុំដូចគ្មានអីវែងឆ្ងាយទេមានតែកលវិការចែកម្លេចប៉ុណ្ណោះសម្រាប់អ្នកដែលមានជំនឿអាចពិចារណាបានញាក់ឯដើមកោហើយអ្នកមិនមានជំនឿក៏មិនបង្ខំឲ្យបងប្អូនទស្សនាដែរដោយសារបងប្អូនមិនមានជំនឿតែសម្រាប់អ្នកមានជំនឿក៏ដឹងថាញាក់ឯដើមកោនេះក៏វាពិបាករកឲ្យនៅកន្លែងខ្លះក៏គេស្រួលរកតែសម្រាប់នៅតំបន់ខ្ញុំហ្នឹងវាថាពិបាករកហ្មងដើមកោហើយមេឃនេះឡើងកណ្ដាញ់ច្រើនណាស់បងប្អូនមេឃឡើងច្រេះចឹងទេសូមអរគុណបងប្អូនសម្រាប់ការទស្សនាក៏ដូចជាការ like នៅវីដេអូថ្មីៗក៏ដូចជានៅពេលកន្លងមក